លិតផលខ្មែរជាច្រើនមុខរួមមានក្រមាខ្មែរសូត្រខ្មែរគ្រឿងអលង្ការនិងគ្រឿងសង្ហារឹមបែបខ្មែរដែលជាស្នាដៃរបស់ក្រុមសហព័ន្ធស្ត្រីអ្នកជំនួញកម្ពុជាត្រូវបានដាក់តាំងបង្ហាញនៅមជ្ឈមណ្ឌលសិល្បៈនិងសិប្បកម្មចម្លាក់វត្តភ្នំកាលពីរសៀលថ្ងៃទី6ខែកក្កដាឆ្នាំ2016លោកជំទាវអឹងកន្ថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីរួមដំណើរដោយលោកជំទាវលឹមឈីវហួរប្រធានតំបន់សេដ្ឋកិច្ចពិសេសរួមទាំងលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកនៅតាមបណ្ដាក្រសួងស្ថាប័នពាក់ព័ន្ធសិស្សនិស្សិតបានអញ្ជើញចូលរួមទេសនាផលិតផលទាំងអស់នេះជាលើកដំបូងលោកជំទាវអង្គន្ធាភាវីបានមានប្រសាសន៍កោតសរសើរចំពោះការប្រមូលផ្ដុំរបស់បងប្អូនស្ត្រីកម្ពុជាក្នុងការជំរុញការផលិតផលិតផលក្នុងស្រុកប្រកបដោយគុណភាពភាពច្នៃប្រឌិតខ្ពស់និងរក្សាបានអត្តសញ្ញាណវប្បធម៌ខ្មែរសូមបញ្ជាក់ថាសហព័ន្ធស្ត្រីអ្នកជំនួញកម្ពុជាបង្កើតឡើងក្នុងគោលបំណងជួយរកទីផ្សារសម្រាប់ស្ត្រីដែលជាផលិតករនៅតាមសហគមន៍តូចៗនៅក្នុងប្រទេសកម្ពុជាតាមរយៈការផ្តល់ការបណ្តុះបណ្តាលវិជ្ជាជីវៈនិងធនធានជំនាញដល់ស្ត្រីដូចគ្នាថែមទាំងជំរុញគុណភាពផលិតផលផងដែរ។